Tao dừng. Lớp bọn tìm bì. Lớp bọn rung chạm chung. Mà xong chơi nhà tầm bấy. អត់សបងទេឲ្យមកបងចឹងបាទនេះគឺមកពេញចុងក្រោយញ៉ាំហើយក៏ញ៉ាំទៀតអីអូនសុំបងឥឡូវគេកាបងគឺចង់បញ្ច្រកខ្លួនឯងឲ្យសបងទុកឲ្យបងប្រហិនរងទៀតទុកឲ្យខ្ញុំសបងរងទៀតបានទេអេសបងធ្វើបិទអាចឲ្យឯងបំភ្លេចទុកកំបល់ម្ដងអសន ការពិតនឹងទៅបងរស់ឡើងវិញខ្ញុំគួរតែសប្បាយចិត្តទៅត្រឹមតែស្មោះម្ដងថាខ្ញុំជួយច្រឡប់នឹងលបងទី2រហូតដល់បានយកជីវិតគេទៀតបើមិនចឹងទេយើងទាំងបីអ្នកអង្គុយផឹកជាមួយគ្នាយើងនេះឯងកុំបន្ទោសខ្លួនឯងទៀត មានកំហុសធំបែបនេះនិយាយទៅគឺដោយសារការយល់ច្រឡំនិយាយទៅប្រហែលជាទេវតាគឺចង់ធ្វើបាបប៉ះទងធំយើងប៉ុន្តែយើងមិនអាចធ្វើបាបខ្លួនឯងចឹងទេបើធ្វើបែបនេះចុងថាងស្លាប់ទៅក៏បាត់ព្រមចិត្តដែរត្រៃលោកបងនិយាយត្រៃលោកបងទី2 អញ្ចឹងខ្ញុំប្រកាសជាបន្តបំណងប្រាថ្នារបស់បងខ្ញុំសុបត្តខ្ញុំទៅតែសម្លាប់មនុស្សបាក់ទាំងប្រាំជុំសិនឯងកុំប្រយ័ត្នសុបត្តពេកឯងយល់ថាបំណងចង់ថាគឺចង់សម្លាប់មនុស្សបាក់ទាំងប្រាំមែនទេក្រៃនេះគឺជាកូនឯងតែមួយរបស់យើងរបស់ទី2ប្រកាសជាអញ្ចឹងអូហើយបំណងចង់ថាមិនមែនដើម្បីសងសឹកនោះទេតែគឺរំសាយគំនុំគំនុំរវាងបាក់ទងធំយើងនិងបាក់ទាំងប្រាំបន្តច្រើនចំនួនហើយ គេសង្កេតថាគំនុំច្រើនចំនួននេះអាចបញ្ចប់ត្រឹមតែចំនួនយើងមិនអាចឲ្យកូនចៅយើងរស់ដោយសារការសងសឹកនោះទេមនុស្សប៉ាក់ទាំងប្រាំអាចមិនអាចសម្លាប់អស់ទេគឺមិនអាចសម្លាប់ភ្លាមៗបានទេអាចសម្លាប់ម្នាក់អាចបង្កគំនុំកាន់តែធំហើយចេះតែសម្លាប់គ្នាទៅវិញទៅមកគឺមិនចេះចប់គឺមិនចេះហើយតទៅសោះតើមានន័យអ្វីទៅដូច្នេះហើយយើងត្រូវរកមធ្យោបាយកំសែកគំនុំនេះ នឹងទៅជាបំណងរបស់ចុងថាត្រូវហើយលោកបងនិយាយត្រូវឯងយល់គឺជាការផ្សាយហើយបងត្រូវទៅត្រឡប់ទៅភ្នំវ៉ាងអ៊ូវិញអូនទី2នៅសោះរឿងធ្វើមិនទាន់បានសម្រេចបងត្រូវទៅសម្រេចជួគីត្រូវពួកខ្ញុំក៏ត្រូវតែកោះចាំងជន់ដែរលោកបងថ្ងៃក្រោយបើទំនេរខ្ញុំទៅមើលលោកបងអឺអូត្រូវហើយ បងប្រកាសថាឡើងទុកនៅទីនេះហ្នឹងទីតាំងឡើងទុកគឺអត់ខុសទេតែអូនមិនដឹងថាពួកគេហៅទុកមកដល់វិធីណាតើពួកយើងគួរចាំនៅទីនេះមែនទេយល់អស់យើងសួរម្ចាស់ទុកនៅទីនេះទេទីនេះគ្មានមនុស្សសោះមានម្ចាស់ទុកមកពីណាអ្នកស្លាប់ណីណាអូមកហើយស្អីហ្នឹងនៅទីនោះ អ្នកស្លាប់គឺខ្ញុំស្ដាប់តាមបញ្ជាបងស្រីនៅទីនេះចាំទាំងអស់គ្នាមិនគឺនាងទៅវិញក្រែងលោកជាសិស្សប៉ាក់តុងធំអី
ក្រៃនេះជាកូនស្រីឡឹងអ៊ីហ្វុងហ៎ត្រូវហើយឡឹងនៅនាងអូនចង់តែកោះឆាំងឈុនជាមួយគ្នាឯងគេតែប្តីជាកូននៅវត្តសែលេងពឹងពាក់ឲ្យយកសម្បត្តិមួយច្បាប់ទៅអស់ប្រមាយយាកហើយអញ្ចឹងអ្នកទាំងពីរឡើងទូកមកបងអីខ្ញុំចង់សួរមនុស្សម្នាក់ពីបងនេះណាគឺបងធាចង់ថាតើគាត់នៃណាធាចង់ថាគេស្លាប់បាត់ហើយគេស្លាប់បាត់ហើយមិនអាចទេលោកកុហកខ្ញុំខ្ញុំអត់ខកទេគឺខ្ញុំសម្លាប់គេដោយផ្ទាល់ដែរស្លាប់បាត់ហើយគឺលោកសម្លាប់គេដឹកតតដែរឡើងមិនដំណឹងពីគាត់ទេខ្ញុំអត់បន្ទោសគេទេហេតុអីខ្ញុំត្រូវបន្ទោសគេនោះជារកគាត់មិនឃើញគាត់ត្រូវរកសារសពគាត់ឲ្យឃើញដែរបងថាំងជាអ្នកក្លាហានខ្ញុំមិនអាចឲ្យគាត់ស្លាប់នៅក្នុងទឹកទេអញ្ចឹងតែស្លាប់តាមសេចក្តីបងប្រុសតែពលិញស្មារតីឡើយបានហើយតែយើងខ្ញុំអូនតៃតាទទួលបញ្ជាមកជួបប្រមាយយាកហើយអ្នកណាខ្លាំងធំម្លេះហ៊ាននាំប្រុសមកកោះឆាងជុនផងខ្ញុំទទួលបញ្ជាមកទីនេះបញ្ជាអ្នកណាបដិជគុណអ៊ូសិននៅវិហារសាលីនការពិតគឺមេប៉ាសាលីនទេដើម្បីគ្រប់អ្នកគុណនិយមអ្នកដែលគាត់បញ្ជាមកប្រមាយប្រកាសជាមិនបដិសេធទេខ្ញុំទៅរីកាសិនអ្នកតាពីចាំមកផ្លេតណាអ្នកបងនៅចាំខ្ញុំទីនៅផ្ទះលីលោកយ៉ាងយើងបានជួបគ្នាម្ដងអឺកាពិតនាងគឺជាស្រីខ្មុំលឹងទាំងនោះហេត្រូវហើយខ្ញុំតកោយ៉ាងគេហៅខ្ញុំថាប្អូនយ៉ាស៊ីថ្ងៃក្រោយបងហៅខ្ញុំថាប្អូនទី4តែចាំមិនកពួកនាងមកទីនេះក្រោយពេលសំបុកខ្មុំលឿងត្រូវមេខ្មៃរំសាយចោលមានតែខ្ញុំនិងប្អូនយ៉ាងសំណាំងជាងគេត្រូវប្រមៃយាកហើយទទួលមកនៅទីនេះបងប្អូនដែលសេះសល់បាត់ដំណឹងសុនឆឹងទាំងអស់មិនដឹងថាស្លាប់ឬរស់ទេគឺយាកហើយហៅបងទៅហើយបងមកតាំងខ្ញុំមកកំបារអស់មិនអីទេ